ស្ដីអ្នកនរនេះស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយនឹង stream ថ្ងៃនេះគឺផ្លាយក្របឡងបាទខ្ញុំសុំតែ2ម៉ោងឯង2ម៉ោងគឺ stream raw survival តែមួយថ្ងៃហ្នឹងឯងអាយ៉ាដូចថ្ងៃ30មួយទៀតតែបងទៅញ៉ាំជាចាំចិត្តមើលតាមក្រោយព្រោះថារត់ឡងខ្ញុំលេងជាខាស៊ីតែថ្ងៃនេះខ្ញុំសុំតែមួយថ្ងៃតែ2ម៉ោងមួយថ្ងៃតែ2ម៉ោងគត់ក្នុងរយៈពេលកន្លងមករត់ឆ្នាំខ្ញុំយកតែ2ម៉ោងហ្នឹងលេង raw survival ហ្នឹងឯងថ្ងៃនេះគឺខ្ញុំនឹងធ្វើការ top up ចំនួន2000ដុល្លារដើម្បីមកដូចយ៉ាងឃើញបានឃើញនៅលើ stream ហ្នឹងស្រាប់អញ្ចឹងបាទគឺមក120000 diamond ហើយខ្ញុំនឹងយក120000 diamond ដើម្បីចាយដល់អ្នកនាងមើលនៅក្នុង game ហ្នឹងហើយមួយទៀតខ្ញុំនឹងធ្វើ challenge ជាមួយអ្នកទាំងអស់គ្នានៅក្នុងការ chill ជាមួយនឹង game ហ្នឹងអ្នកដែលគាត់លេង raw survival គឺអាចចូលរួមលេងជាមួយខ្ញុំបានហើយខ្ញុំនឹងធ្វើការធ្វើហោមើល challenge អីមួយបើមិនជាខ្ញុំអត់អាចធ្វើអីបានទេគឺខ្ញុំនឹងអរញ៉ាំមីអូ spicy ដែរហល់ញ៉ាំញ៉ាំឲ្យអស់ហ្នឹងហើយឥឡូវខ្ញុំសុំញ៉ាំមួយម៉ាត់ឈឹងឃ្លៀងហ្នឹងព្រោះតើមកវិញក្រៅពងតើមកវិញ live app យកខ្មែរបាញ់មិញគឺអត់ផ្លេចបាទចុយម៉ែគេអត់និយាយទេខ្លះខ្ញុំផ្លេចបាត់ហ่ะតាមបើតាមខ្ញុំដឹងកន្លែង event supply នេះខណៈនៅវាប្រាប់យើងថានេះដូចវាបានបង្ហាញអញ្ចឹងហើយយកផ្លេចប្រាប់អ្នកនរគ្នានៅក្នុងថ្ងៃទី14ដល់ថ្ងៃទី20អញ្ចឹងរួច survivor បានធ្វើការ discount ទៅលើ high level limited supply គឺមានន័យថាdiscount ទៅលើ event supply ហ្នឹងហើយសម្រាប់ថ្ងៃទី21ដល់ថ្ងៃទី27គឺប្រភេទ classic limited supply គឺនឹងធ្វើការ discount 20% សម្រាប់10 extra នៅពេលដែលយើងត្រចំនួន10តបាទដូចដែលយើងបានឃើញគ្នា classic ហ្នឹងគឺនៅក្រុមហ្នឹងត្រូវទៅដឹងច្រើនហ្នឹងនិយាយទៅមួយថ្ងៃខ្ញុំលាយតែមួយថ្ងៃហ្នឹងឯងហើយ12ម៉ោងគាត់សុំ12ម៉ោងសម្រាប់លេងរាល់ survivor ថ្ងៃហ្នឹងសម្រាប់ផ្នែកប៉ុននេះគឺខ្ញុំមកដល់កន្លែង advanced supply នៅពេលដល់កន្លែង advanced supply នេះគឺយើងឃើញថាចុយបើតាមខ្ញុំដឹងគឺមានដូចកន្លែង preview របស់វានេះអញ្ចឹងសម្រាប់ item legendary នៅពេលដែលយើងបើកអា10 extra ហ្នឹង3ដងបាន legendary ដូចជាមួយហើយហ៎ណ៎អ្នកគាត់លេងរួចគាត់ដឹងច្រើនខ្ញុំអត់លេងរួចខ្ញុំអត់ស្អីដឹងច្រើនបន្តែខ្ញុំមកចាយអ្នកនរនេះមើលចាយអ្នកលេងរួចមកយេអូខេឥឡូវខ្ញុំធ្វើការបើកវាជាលើកទី1 1ចាំមើលថាអាយទីខ្ញុំបានគេបានខ្លះដូចតែបានគេចាប់លើកទី1ខ្ញុំមិនចង់បានហ្នឹងទេខ្ញុំចង់បានឈប់សេងអាហ្នឹងដូចជាយើងអាចត្រូវឈប់បានទេឥឡូវកន្លែងញ៉ាំវិញ supply កន្លែង preview ដែរសម្រាប់ឈប់នេះចង់ឲ្យខ្ញុំបានឈប់ណាគឺអាចធ្វើការ comment នៅលើ stream ហ្នឹងបានហ្នឹងឯងប្រាប់ខ្ញុំបានអ្នកនរអាចធ្វើការ write comment ខ្ញុំថាចង់ឲ្យខ្ញុំបានទៅលើឈប់មួយណាព្រោះតបខ្ញុំចង់បានបើកកន្លែង supply ចឹងរឿង skin យ៉ាង skin ហាគេតាមក្រោយចាំទេព្រោះខ្ញុំមានពេល2ម៉ោង8 live រស់ survivor ហ្នឹងហើយតិចទៀតពេលដែលខ្ញុំបើកកដោបើកប្រអប់បើកអីបានខ្លះហើយខ្ញុំនឹងធ្វើការ challenge ជាមួយអ្នកនរគ្នាដែលគាត់លេងរួលនៅលើទូរស័ព្ទបៃអាចចូលមកផាន់ទីជាមួយខ្ញុំបានដើម្បីលេងហ្គេមហ្នឹងបើសិនជាខ្ញុំមានថាហ្គេមអីមួយខ្ញុំធ្វើអត់បានខ្ញុំនឹងញ៉ាំមីប្រភេទ spicy ដែលហល់នេះហើយញ៉ាំនៅមុខកញ្ចក់ screen ហ្នឹងតែម្ដងបាទឥឡូវនេះខ្ញុំកំពុងតែលេងនៅលើ iPad ខ្ញុំ connect ទៅលើ iPad ទៅលើកុំព្យូទ័រដើម្បី live ជូនអ្នកនរគ្នាមើលឈុតសមត់មិនយ៉ាកាន់យកអូបែបឈុតសមត់ឡៃណាអត់ដឹង This one ហ្នឹងហ្នឹងឈុតសមត់ហ្នឹងហ្នឹងឥឡូវខ្ញុំព្រឺមើលលោកណៃព្រោះមានអ្នករ៉ៃខមមិនខ្ញុំច្រើនចាំតិចខ្ញុំព្រឺមើលលោកណៃខ្ញុំអង្គុយមើលលោកណៃថាខ្ញុំគួរយកមួយណាអានេះគឺជាតំណងអូសាឡូជួយមែនឆោអូហ្វាក់ Bullshit តាមពេលពីមានមានសំឈុតខាត់ខោទីច្រើនហ្គេមនេះគឺ focus ទៅលើខាត់ខោច្រើនបាទអ្នកដែលគាត់ single ស្ងាត់ចូលលេងហ្គេមហ្នឹងបានស្មៃហែបានច្រើនព្រោះមានតែស្អាតលេងច្រើនដល់តាមដឹងដំណងសម្រាប់ខ្ញុំមិនដាច់ឈុតនេះមិនដាច់អូខេតោះ1 2 3បើណោបើ2ដង4ដង3បានលក្ខណៈរី1ឃើញអត់ពេលដែលបើវា3ដងគឺបានលក្ខណៈរី1អាហ្នឹងគឺវាប្រាប់យើងហើយស្អែក
អញ្ចឹង even ហ្នឹងដូចនឹងយ៉ាងចឹងចំណាក់ដែរគាត់ចំណាយទៅលើ advance supply ហ្នឹងគុណ10នៅពេលដែលយើងបើកបាន3ដងគឺយើងនឹងទទួលបាន item legendary មួយមានតែ fuck holy shit ញ៉ាំញ៉ាំប្រូអីមកមើលកានមីចាំកាត់មកកាត់មកកានមីយប្រូណែខំទៅកាន angle ឲ្យមកខ្ញុំមកដែរខ្ញុំមកសិតដែរចេញមកផងតែខ្ញុំគិតថាខ្ញុំ number 1ហ្នឹងណាអឺតោះមកអេវិចេញមកប៉ុណ្ណាមកគេស្គាល់ទាំងគ្នាសិតតែแฟนណាអូយខ្ញុំលេងគេមកមើលបាទប្រហែលហ្នឹង live bar គេមក live bar គេមកបាសែនថ្ងៃហ្នឹង live អូខ្ញុំ live bar ហើយ VIP 1 ឬ one survivor បាសែននឹងប្រូអញមើលបើបើបើទៅគ្រឿងឡានស្គីតណាបើបានតែ2 3ឯងស៊ីដាច់បានតែ2 3ឯងឈ្មោះឈ្មោះបានជិះលើបានច្រើនហើយអីអាយទៅអូបើអត់ទេក៏ភ្លើងក៏ភ្លើងប្រយបានអត់ភ្លើងក៏ភ្លើងដូចផ្សែងជាបានអត់អូប្រហែលអត់ចង់ណារោជុកចោះណាចេះចាស់នេះប្រូអូខេអូនអត់ពេកលេងបាយដល់ចិត្តដូចជាយកខ្ញុំមកឈរដៃតែចឹងខ្ញុំមករាប់មកឈរលេងដូចគិតទីបាទខំតែបរិយាកាលនេះបានហើយអូឈរចំចំមកឈរណាគេគេ sponsor ឲ្យប្រូខប់ខប់សេរីអូលីសិតទីចាស់មកឯប្រូខំមកអត់មកអត់ខានគីអត់ដឹងណាស់តែប្រូមានមួយអត់សម្រាប់លឿនទេជិះបានដល់លឿនបាត់ហើយចង់ក្រោយគេចង់លឿនណាចេះមួយនៅលើនៅលើលើប្រូសមួនมาขอยแม่นเล่นมันก่อนน้ำหนักให้บรอกปีนี้พี่ชอบมาเหรอเฮียยังไงอะไรบรอกคุณล้างไหมโอเคขอบสรียังเหมือนนั่งยังกันถึงแง่บองโอ้ยจังไพ่คิวบ้านมวยบรอกคิวบ้านมวยเอาไอ้บรอกเล่นของคลายโอเคมาเทียบบรอกបាញ់លីបានមករស់សិនមកអត់មានឈាមទួយគេខមមិនខ្ញុំអត់យល់នេះខ្ញុំខលខមមិនតិចសោះគេខមមិនខមមិនទេអាយើងអាចដល់គេចឹងចំណាគេវាយមកទៀតគេបាញ់មកនៅផ្ទះមកប្រប្រូកុំសបួលវាណាមកវាណាមកវាចូលទីចូលឈប់ Okay nice headshot ពីកោបងប់តាមហើយតាមហើយតាមហើយខ្មោចចាំណាគេនេះFinish B.
bro masih ada tim bro, ada tim mencar. Apa bro? Titik-titik jadi lu nak. ខនណាស់ខ្ញុំឡើងមួយប្រវៃមានអ្នកឆាតមកខ្ញុំអ្នកស្គាល់ខ្ញុំថាអឺលេងដែរលេងដែរមិនមិនចាប់ដល់លើប្រវៃចាំប្រវៃអិនវ៉ៃទេមិនអីអត់ចាំយីញ៉ៃប្រវៃអេខ្ញុំមានអិនវ៉ៃមើលដែរណាចឹងខ្ញុំឡើងវ៉ាន់ដែរនេះប្រូនេះមិនអីម៉ាសែនម៉ាសែនបីម៉ឺនណាប្រូអត់ទេណាវ៉ាន់ចេញមកមើលណាប្រូ เนี่ยเนี่ยกําลังนะเนี่ยฟอลสกินมันนําบ่าวเวียล้านนึงมาแซนใบมื่นมันบ่าวบ่าวบ้านบ่จังมาสกินมวย 30,000 โอ้โหคิดชาร์จมาเฉินเนี่ยเฟซบุ๊กเมื่อกี้อะไรโอ้ยมันจะบ้าคนไหนแม่นจำเก็บบ้านอยู่บ้านคือนั่นแค่คือดาเลื่อนมาแฮกแม่นลำเชื่อนะนั่นเหลือดีนะอ๋อทำไมโอเคอ่ะเดี๋ยวมาเนี่ยโอ้โหเก็บบ้านอยู่บ้านบายโอ้โหเชื่อนะ ยกไปเจอคนร้อยปีพับจีมาอย่ามาบ้านนี้มาปล่อยเด็กมาปล่อยบ้านพับจีข้างบนหน้าปล่อยหัดสเตรย์ไปเจอคนร้อยเขาข้างนี้อะไรเลยหรือจะสั่งร้อยต่อด้วยไม่ใช่ไม่ใช่ร้อยดอทคีย์บอร์ดจูไอแพดร้อยไม่ใช่จะมาเดินกันมากินหมดดังไหน โอเคมันสเดียวพับจีได้ไงอะไรโซนนั่นเถอะไม่กินน้ำมากินน้ำมาทำไมอ่ะแล้วอันนี้เวียดมาหอยยืมอมโรตายยืมต่อหอยเวียโอเคฟังเพราะมีญาติเห็นไปไปบ้านไหน nếu nhà nắng đấy nhà mẹ kia lý nắng đinh mà bê cho lúc luôn ta cả lại na cái bánh này chờ chờ nữa ta cũng cho hẳn na cái cho nhau nhau bê đôi được đi phạm chi nên cho bụt kem mấy họ đo cá đây để cho hà nam chất chất bụt kem và dương giải thêm mới tập bánh kì nhưng phạm chi nhưng có tập bụt kem ที่มันโดนเงียเชิญไปอ้อยด้วยท่าไฮบลองจะโปรโปรกีกิสปอนเซอร์ไอ้บรอยด้วยท่าแอนด์มาไอพีมังบรอยถึงบ้านมังจะจับรถสักนั่งไอ้โหลบ้านเธอก่อนจะยังไงบ้านบ้านยังจะปีอีวันหรอแต่งเซ็งอีวันตะเกียดตัดเชียร์นะอีเวนต์
nè tụi ông nè là cái môn mới của mình ID mỗi mỗi quá nhóm bệnh má nhóm thử đẹp nè đánh đập nhóm xanh đẹp mất rồi nhóm từ nhóm nhóm chui hai từ nhóm chui hai kia hai thì mẹ nó ở mình từ ca khâu này nhóm nhóm thập update mất rồi đấy random không mất ID mà share like nó mới mà không xử lý mới Top up đại mặt tân ID mà. Nhưng mình pay đã, pay nhầm. Chúng tôi pay nhầm Ross Gun Go Game. Tôi đã pay nhầm bay bọn bay. Bay bọn bay. Mày chào rồi chết. Mày nói chào. Nhầm mèn. Có thì dương lan đấy được chặt biết nên mình tập chặt à lan đấy mà lan đấy trong khỏi không rồi à tập này còn trong khỏi đây tập nắng buôn bón rồi sợi dây bàn không buôn bón hay sợi dây bàn rồi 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 chẳng ba rồi nhẹ chẳng ai trong khỏi rồi mai lan gì tập rồi rồi chẳng sợi dây thêm nào rồi chi tiết của bạn để chụp chi tam chẳng có lại không luôn học chi cái bên cái bên ai đổ lấy xin xí đâu bên xí chi một bài chi cho lo cái cam nốt một holy shit bởi cái bài tiếp công bài hay khuyết là bài khuyết đặt bài này khá đại mất ngon để thay bài hay chơi ả so xí kí bè có bật hát thốt bài again khinh rồi anh tính cái áo muốn nâng cô chứ trong là trong sân đại thì đã chân cam rồi anh mang lên trên đài đi mua chứ trên đài mang pi anh nâng mấy đó thì hay phải chơi mang pi làm về phía tây ban mang bay anh nâng tận đi mình thấy bộ rồi anh bắt bài again bắt chân bài again cũng chân bài ấy nhưng mà đợt này tao ở thay nhập bài tam được học bác cứ ban mà ban pi phải chơi pi phải trên đài đi pi nhưng mà còn lên trên đài thì mới xây đấy mà đợt này chạm tới, còn tới bạn gì rồi? Ôi, chúng khuyên xuyên game mình, sạch game học sơ đi rồi anh mua một sản phí mượt. Rồi, ta trả bạn bè cái đáy bố. Khi cập đặt ai bố. Rồi. Thầy mai đây rồi năng, bố lấy y bắn bó kê. Bên tay, ổn này. Khi ăn sponsor ở cạnh khám áo sponsor ở cạnh khám áo bởi anh xuống chạy màn chờ cạnh khám áo bia chân anh nè rồi chiếc hắn khói bởi anh nô cái chiếc hắn khói hắn khói hắn xam hắn nó đâu chiếc hắn khói là ô nó chênh như vậy rồi bắt bán nơi chênh ở thì dương tỏ cho chăm xin vì mình viêm một mối gãy cho chăm hắn xam hắn khói rồi anh chỉnh từng cuối thằng khỏi làn trong phải làn kịp bao nhiêu ngọn bạn đi bên tan này cho miền nam điện miền nam điện công quan ở đây mệt cái này hàng năm cái nó bay ca đây rồi chắc cái chẳng rồi anh khơi đưa trái mình tay bên đây thì em vượt thạch chân tại dân lấy dưới đất oh my không mình đi khai hay không không sợ đi sao oh không mình sợ đi đi thầy chậm nhắm hơn hơn đen đậm mai đây đánh nhắm cửa đen đậm mai bánh nhẹ ôi bánh nhẹ mẹ bro đang lên nè chồng rồi bà hỏi tóc khỏi là hút
អត់ទេ bro carry មី carry ណាប្រហែលចឹងលេងបាញ់បាញ់អត់គេនិយាយអអត់ទេអត់ទេ bro នេះចឹងទៅហើយខប់សលីហើយអត់ទេគេគេខ្មែរដែរមិនចាំខ្មែរអត់ទេគេនិយាយអត់គេនិយាយមកអ្នកឈាមឥឡូវយើងអស់ណានជីហើយប្រយ័ត្នបាញ់ណានជាងចាឥឡូវយើងចាណាចាមើលយើងហូតហូតតាចាំនេះមានស្កប់ឈរយកស្កប់ទៅអូផអេអានកែ4នេះមានឡានបាត់ថលទៀតតែតែនោះដូចស្ងាត់ហ្នឹងមនុស្សមកតុកតុកបងយីមិនតុកតុកអយ៉ាប់មែនដែរប្រយចាំមកតាមខ្ញុំមកអូខេអញ្ចឹងអាញូអាលូតទៅសើសើសើហ្មងខ្ញុំលីនហើយខ្ញុំលីនហើយអាហ្នឹងអាហ្នឹងយើងកាន់ជីកាន់ទៅវាចេញស្គីនមកហើយអូបើមកតង់3កាតហ៎9នាទីយកជីកាន់អាហ្នឹងរបែប4របែប4 level 4ខប់ខប់ idol chief ko ខប់សេរីឆាតអត់ហ្នឹងអូកន្លងតាំងបីរបស់មិនតុកតុកតុកធ្វើបាបអូជិះតើចាំតិចតើយើងហត់បុកតើយើងបុកវាប៉ាហ្មងតែយើងតើយើងអត់ធ្វើចឹងវាអត់វាណៃបុកឆ្លងចឹងវាឡើងមកវាឡានសង្ស័យមិនដែរឈីមស្តាមមកឈីមឡេសយល់ខ្ញុំលួយមកសើវ៉ៃដល់ពេលទៅទឹកឃើញអូប្រូឈីមខេលអាចប្រុសចូលដល់ខ្ញុំប្រូឆេតតឹកមកឆេតតឹកច្រឡំចៃគេបាញ់ហ្នឹងប្រូខ្ញុំខ្ញុំដាក់សាំងហើយនេះខ្ញុំបាញ់ហ្នឹងដាក់សាំងហើយយកសាំងវិញទៅដល់ទឹកចាំចាំចាក់ចាក់សាំងមកពេលយកឈីអស់សាំងអូខេចាំមានឡានតោះឈប់អត់យកអត់តោះវាមកទៅហូតមកទីទៀតមានហើយបើឲ្យដល់ពេលហត់ជី100ជីជីឡានចង់ហត់លឿនណាស់បាញ់គេអឺបាក់ជើងហ្នឹងហើយដល់ពេលរូត100ស៊ីផយចង់លឿនបាញ់គេបានចង់បាញ់មកពេលណាបានណាព្រមព្រៀងហ្មងចង់បាញ់មានណាមកអត់ជាអត់ឈាមទេអត់ឈាមបានអត់ឈាមទៅមកត្រង់ហើយហើយវាអត់បាក់ជើងអត់មានងាប់ទេបបហាប់ជីជន់ងាមកបាក់ជន់ងាចាំអីយាខ្ពៀចៃអត់តែទីមកនៅក្នុងឡាយប្រវៃជាប្រវៃអត់ឲ្យខ្ញុំចៃអីខ្លះសួរខ្ញុំអត់និយាយបានពីនេះអូខេ nice ខប់ហើយខ្ញុំស៊ីហើយនិយាយទៅកុំមកនិយាយតែតែមិនមានរឿង event បានហើយប៉ុណ្ណឹងហើយ Yes bro nice អឺញ៉ាំតែធ្លាប់ live ចាំតិចខ្ញុំសួរសួរនេះហើយឃើញគីឡូយេគីឡូអឺគីឡូយល់គ្នាไอเดียสกอบร้อยมิ้นมิ้นคนบูดเริ่มก่อนตามแล้วบ่โอ้รอบร้อยก็จับร้อยมิ้นมุนเพียบเพียบโดกตามอ่ะยังเบื่อตอนมิ้นคนบูดคนบูดร้อยนี่เนี่ยเนี่ยเนี่ยมาย้อนให้กับมันไอคนบ่อยมิ้นเนี่ยโอ้ไหนคนบูดนั่นเลยมิ้นเหรอไอไทม์ยังคนบูดไอออกมาบ้านมาเนี่ย
ណាទៀតជួយតុកតុកទៀតផាប់ជីផាប់ជីដូចនេះអានេះ Snap មានដូចកុំមានយ៉ាងទៅរូសេងរូសបាយ Yes yes តាម Snap AWM មាន9 DSR មាន9ចិត្តបានជិះខិនដីណាបានជិះខិនដីណា first shopping អាទៀត first duo with no gm came come on come on highlight អឺចាញ់ខ្ញុំបាច់ស៊ីមីហ្នឹងវាទៅទុកថ្លៃគប់បើ challenge គេខ្ញុំដល់ស៊ីខ្ញុំលេងបានតិចតឹងជាមីហល់បាទអ្នកនរអស់នេះ comment មកបើចង់ឲ្យបើចង់ឲ្យប្រូជាមខេញ៉ាំមីចាប់ញ៉ាំធ្វើមកឲ្យមើលអីចាញ់តាមផែនតាមផែនហៅឡាប្រូស៊ីអាម៉ាស់មិនចង់ចង់ស្លីវិញធ្វើចេញហ៎ប្រូសេហៅមែនតើអានោះអីជុំបិទខោសាមីចឹងចឹងហើយខ្ញុំទៅសួរតែខ្ញុំថាអត់យកអានោះហៅជាងគេដាក់មកដល់ឲ្យអូអូពេលនេះនៅណាវិញអានេះយើងជីជាមួយក្រុមក្រោយកំដៅបាទអ្នកកើបជីតតតចាប់សួរមិនដាក់បន្លាយអញ្ចឹងស្មូរដល់បានមកគេអាចត្រូវត្រូវខ្ញុំខ្លះអ៊ីស្មូរតប្រងរៃផអមណេតអត់ខេតខ្ញុំពោតាមអ៊ីនធឺណិតឡាយហ្នឹងវ៉ៃឡាយហ៎កំណត់ពី iPad ទៅកុំព្យូទ័រអូប្រូប្រូ OBS បើមានខ្សែល្អមកព្រៃខណ្ឌអូនហើយតមានខ្សែមានខ្សែប្រអអលកាធូរឡយឯងអានោះនៅណាមានលក់ខ្ញុំមិនលបងអត់ដឹងអាឡាយហ្នឹងដែរខ្ញុំមិនដឹងហងប្រូខ្ញុំនៅអូស្ត្រាលីខ្ញុំមិនដឹងអូអរប្រូខ្ញុំដឹងពីរបៀបខ្ញុំគិតឲ្យពីអាខ្ញុំពីទូរស័ព្ទទៅកុំព្យូទ័រតែចាំផ្ញើលីងខ្ញុំហ្នឹងមិនខ្ញុំក៏មកតាម Amazon បានអាហ្នឹងឯងអឺ Apple អាហ្នឹងដូច Apple ដែរដោយ not lightning to AB adapter ព្រោះវៃលើ Google ព្រោះឃើញពួកវាសើចហ្នឹងនៅខ្មែរមានលក់ដែរត្រូវការ lightning to AB adapter HDMI Elgato HD capture ហើយនឹង Astro Pixel cap capture ហ្នឹងចាក់សាំង cap capture ចាក់សាំងមកស្រួលយើងគ្រាន់តែដូរចាក់សាំងសិនចុយអូមកឃើញហើយឃើញហើយដូរឡាឃើញឃើញទៅចាក់សាំងឲ្យញ៉ាំលោកអូនេះមានប្រូអញចូលរ៉ៃតអីចូលរ៉ៃតចាក់ឲ្យចាក់នៅច្រាំងគេបាញ់ងប់លុយប្រូអញចូលមកតុកតុកសិនចាំចាំចាក់ហើយងាពីឲ្យទៅចាក់ឲ្យទៅហើយតាទៀតទៀតសំមួយទៀតប្រូមកជីកគេណៃអូមួយទៀតជីកគេណៃចាក់ហែងលេខ100អត់មានគេខ្លាំងចង់យើងគាត់ពីអាខ្សែអូមកលំໄວខ្សែគេប្រូនិយាយមិញទៀតណាមិនបានអូខ្សែណែខ្សែយើងដោតទៅ iPhone ខ្សែ USB យកបន្តមកយើងស្វាប់វាមួយអា HDMI ទៅអាហ្នឹងហើយអាហ្នឹងមានក្បាល HDMI ហើយបើ HDMI ហ្នឹងដោតចូលការ capture ហ្នឹងចូល computer យើងផងហើយចូល monitor យើងផង monitor ទុកមើល computer យើង capture card capture card ខ្ញុំទិញហើយ capture card ហ្នឹងពួកខ្ញុំ live ថ្ងៃខ្ញុំប្រើ computer ពីរអេលកាថូហ្នឹងឯណាអេលកាថូអូខប់ស្រីខ្ញុំអេលកាថូខ្ញុំចេះបើទីទួយអត់ទៅចេះបើចើអាយកខ្សែអត់ទេខ្ញុំបាទដឹងខ្សែ I want ទៅអូខេអាហ្នឹងដោតទៅចេញ HDMI មកដល់ស្មាព្រោះវាយ Google ថាចេញមកណៃវាមាន HDMI ហើយ HDMI Elgato ប្រហែលត្រូវគ្នាតែ Elgato ប្រហែលក្នុងកុំព្យូទ័រមែនមួយនៅក្រៅដុំហ្នឹងដោតចូលបងដុំហ្នឹងមិនត្រូវគ្នាដោតចូលបងអូបតពួកបតខ្ញុំមិនដឹងតែអត់មានហ៊ុនគ្នាដោត HDMI ចូលទៅចាំយកទៅណា maybe ខ្ញុំទៀតខ្ញុំមិនដឹងតែដឹងទៅណាខ្ញុំមើលឲ្យទៅ
nhưng nghĩ con người tao mình mai maybe nơi khổng nông khổng đăng ôi kì khổng ôi chụp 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 khổng bọn ai đi nè tỏ nè bạn bạn khổng bọn ai xem đó khổng bọn con thỏ bảo ạ ui nhóm nhóm thử bọn đó à bạn đi với ai đó cái cái khơi nhóm khơi bảo cái khổng bọn chú gì nó ai đó mấy chiếm khế thầy ở mỗi chân nàng ngà biết bây thầy đi trong chat mà khi em chạy một đưa vô một hạt phơm phơm cháy âm à mỗi tiếng nó bọt rồi mình thấy bọt nó bọt bị cơm đây nhưng mà chưa đi bọt ta khổ mà em ngủ nó tên là một bụng non vậy sẵn chơi phần cơ mà anh ơi anh đang không tập tập riêng này tập tập riêng mà làm nó admin no rồi lấy phần cơ mà tập tập riêng mình tập trong sai bẹ mà cái pro rồi chơi mới sụp uổng rồi riêng riêng bẹ bên ta cao nhất ô này mày nhá, ô khóc sợ đi chồng vì này cả như nhau, sao chạy mà ô lên, shit, bá chị khăn ơi ờ, mày